ប្រយោគជំននិទានជាដករឿងអភ័យចៅបដិសន្តរាជីធ្នាក់ឬជីតឹងសម្រាប់រំលឹកចិត្តខូខើមានចៅម្នាក់ឈ្មោះអភ័យមានកូនចៅ500ជីបរិវារនៅអាស្រ័យក្នុងសេហលៈទ្វីបថ្ងៃជាខាងក្រៅមកអភ័យមេចៅនោះបាននាំកងតួបមកឈប់នៅភូមិមួយធ្វើឲ្យអ្នកភូមិមានការភ្ញាក់ផ្អើលខ្លាំងជាប្លែកតាំងពីពួកចៅចូលមកក្នុងទីនេះ ជនអ្នកអនុរិទ្ធិបុរីមិនដែលហ៊ានចុះទៅដងទឹកស្ទឹងឈ្មោះតាំពេលកៈឡ ாய் ព្រោះខ្លាចអំពើយើងក្នុងនៃក្រុមចៅការត្រាច់ទៅមកនៃពួកជនត្រង់ផ្លូវនៃក្បែរវត្តចេត័យកេរីក៏ស្ងាត់ឈឹងថ្ងៃមួយក្រុមចៅទាំងនោះបានបើបួលគ្នាទៅប្លន់វត្តចេត័យកេរីពួកញោមវត្តឃើញពួកក្រុមចៅទាំងនោះសំដៅទៅកាន់វត្តដូច្នោះក៏រត់យ៉ាងលឿនទៅទូលប្រធាន ឈ្មោះទីខៈភិនិកៈអភ័យជាចៅអធិកាវ័នដើម្បីឲ្យបានជ ريب ជាដឹកដំណើរមុនហែលតែប្រធិរាជជីវបុគលឆ្លៀវវៃក្នុងការបដិស្ឋានធារកិច្ចក៏សួរញោមវត្តទាំងនោះថាមានភេទចៈឬស াপে ទឹកដោះគូរៀវឬស្គរអំពើជាដាមដែរឬទេញោមវត្តថាទានប្រងមានប្រធិរាជថាអើអ្នកទាំងឡាយទុកចាំឲ្យពួកចៅទាំងនោះលោកសួរទៀតថាចော့អង្គមានដែរឬ ញោមវត្តថាទានប្រោសមេនអង្គកដីបម្លែត្រោះកដីរស់សាច់គោកដីដែលពួកជននាំមកដើម្បីចង្ហាន់ថ្វាយព្រះភិក្ខុសង្ឃមេនប្រធិរាបង្កប់ញោមវត្តឲ្យបានຈັດចាយភ័ណ្ឌទុកឲ្យពួកចៅទាំងនោះញោមវត្តទាំងឡាយក៏បានຈັດចាយភ័ណ្ឌបម្រុងទុកឲ្យពួកចៅទាំងនោះលុះពួកចៅមកដល់ក៏លើកភ័ណ្ឌនោះទៅជូនដោយអាការសំគួរទៅពួកចៅសួរថាអ្នកណាຈັດចាយធ្វើបដិសន្តារៈទាំងនេះ ញោមវត្តថាព្រះធេរៈអភ័យជាម្ចាស់នៃយើងជាអ្នកចាត់ចែងបដិសន្ធធារកិច្ចទាំងនេះពួកចៅលើដូច្នោះក៏បបួលគ្នាទៅថ្វាយបង្គំព្រះធេរៈហើយពលរៀបរាប់ថាយើងទាំងឡាយមកនេះដើម្បីប្លន់យកเนื้อត្របរបស់សង្ខផងរបស់เจดีย์ត្របប្រកបទុកក្នុងเจดีย์ផងតែដោយលោកម្ចាស់មានอาการចាស់ថ្លាចាត់ចែងឲ្យគេធ្វើបដិសន្ធធារៈដល់យើងខ្ញុំ យើងខ្ញុំក៏ខានប្លន់ទៅវិញចាប់ពីពេលនេះយើងនឹងបដិញ្ញាខ្លួនរិទ្ធសាធធោះនៅក្នុងវត្តនេះអ្នកដឹកកទាំងឡាយចូលមកឲ្យទៀនថ្វាយបង្គំព្រះចេតដីតាមធម្មតាចុះចាប់តាំងពីថ្ងៃនេះមកចៅបានឲ្យនៅអភ័យដល់អ្នកដឹកតែងតែឲ្យទៀនតាមប្រករដីដោយពួកចៅទាំងនោះបានចូលទៅវត្តហើយតាមថែរសារការពារភ័យអន្តរាយគ្រប់បែបឯអ្នកដឹក កាលបាលពិឃោចទាំងឡាយឆាន់លើសល្វផាត់ក៏ឲចៅទាំងឡាយបរិភោគដរាបដល់ឆ្អែតស្កប់ស្កល់លុះអ្នកដកកមុខវិញពួកចៅក៏ជួនមកដល់ត្រៃស្ទឹងកាលយ៉ាងនេះចេះតែប្រព្រឹត្តទៅដោយស្រួលបុលរវាងពួកចៅនិងអ្នកស្រុកព្រមទាំងពិឃោចសំក៏មានពាក្យទេសដៀលកាត់ឡើងព្រះធេរៈចៅអតិកាវតថាតែងតែលោកជាធំចេះតែឲទ្របសំដល់ពួកចៅរាល់ថ្ងៃព្រះធេរៈ ក៏ប្រជុំអស់ពុខឧបាសកឧបាសិកាចំណោះជាងវត្តហើយពោថាចៅទាំងឡាយមកនេះបំរងប្លន់យកនៅទ្របសងនិងទ្របក្នុងចេដីតែបានអាត្មាចាត់ចែងធ្វើបដិសន្តារប្រណោះទៅឈប់ប្លន់ប่าមិនដូច្នោះទេទ្របនិងវិនិច្ឆ័យតែប៉ុណ្ណោះចាពេលពេលនោះមកពាកចៅតេះឌៀលក៏ស្ងប់រងំដូចជាប្រទីបអស់ទាំងព្រេងឆេះ រចុំនៃទានជាដករឿងតមិលប្លន់រីកមនុស្សអាក្រក់នៅក្នុងសង្គមមនុស្សល្អវាចិត្តលាមួកមិនរួចទេមានព្រះមហាសัตว์មួយប្រអង្គប្រនាមសធាតេស្តាមានព្រះរាជាបត4ប្រអង្គគឺលេចៈតេសៈមួយថុលលតនៈមួយខលាដនេមួយវណ្ណគាមនីអភ័យមួយព្រះអរោះទាំង4អង្គនោះព្រះខលាដនេ មានប្រតិបត្តិមួយព្រះអង្គព្រះនាមមហាចូលិកៈព្រះវណ្ណគេមនិកមានប្រតិបត្តិមួយព្រះអង្គព្រះនាមមហានៀកលោកព្រះអង្គម្ចាស់វណ្ណគេមនិកបានឡើងស្វាយរាជជាម្ចាស់នគរក៏បានតែងតាំងប្រតិជនតាចៅរបស់ព្រះអង្គក្នុងតំណែងជាប្រតិបត្តិព្រោះហេតុនោះទើបទ្រង់មានព្រះនាមប្រកបថាបេតូរិយ៍កាលព្រះអង្គគ្រប់គ្រងរីសម្បត្តិនិងអាណាចក្របជានរាសបាន5ខែ មានថ្មលជាមនុស្សជាសត្រូវសពសពកាលប្រាំនោះគឺថ្មលឈ្មោះចុលハថៈមួយពយហយៈមួយបនញៈមៀមួយបៃលៈមៀមួយទ ieth ៈមួយចោះមកលំពួតប្រាថ្នានឹងយករីសម្បត្តិសោយហើយធ្វើគុណប្រជើម្ចាស់ផែនដីចောင်းព្រះរិជាទ្រង់ចែងច្បាំងជាមួយនឹងថ្មលទាំងនោះតែមិនឆ្នះវាទ្រង់ក៏នាំព្រះទេពីអដុលាជាព្រះអាចអកៈមហេសីមួយ មហាចលិកៈជាបរិយចនតាមួយបរិយជបតប្រនិមហានិកមួយរត់តពួននៅក្នុងប្រៃក្បែរវត្តវេសករីប្រទេសមិលៃពេលនោះប្រធារៈមួយព្រះអង្គប្រនិមកុតិកលៈជាចិត្តនៈរបស់ព្រះអង្គតែងតែឲ្យព្រះតេជៈស្ងោរជារៀងរាល់ថ្ងៃព្រះរេជាកាកងនៅក្នុងប្រៃក្បែរវត្តវេសករីប្រទេសមិលៃនោះទ្រង់ពំប្រងៃកន្តោចសោះឡើយចេះតែប្រមូលពលនិកាយ មករួបរวมអាមານ8នាក់ឈ្មោះកវីសេសៈនិងឧទយៈជាដើមដែលសត្វតៃជាមេតិហិនអាចការពារបញ្ជាតបបានថ្ងៃមួយត្រង់ពិរោធចម្ពោះមេតិហិនកវីសេសៈជាពុនពេកក៏មានប្ររីកបញ្ជាឲ្យគេកាប់ចោលយ៉ាងរស់រន់អាអាមານ7នាក់ទៀតនឹកគំនិងប្ររីជាថាជាស្ដាច់ជាមនុស្សត្រុសមិត្តទើបបោះបង់ព្រះអង្គចោលហើយរត់ទៅតាមសេចក្ដីប្រាថ្នា ដល់ពគ្គណ្ដារផ្លូវក៏ជួបនឹងពួកចៅចៅដណ្ដាមយកសម្ពុតអស់ជាមនុស្សស្លៀកតែសំបកឈើហើយចូលទៅកាន់វត្តហំពៈកលកៈក្នុងវត្តនោះមានប្រធារៈមួយអង្គជាអ្នករៀនយកនៅនិកាយ៤ឃើញអាមាត្យទាំងនោះក៏យកសម្ពុតនឹងស្គរអំពើជាដាំដែលទិយុគគេប្រគេនក្នុងថ្ងៃនោះមកឲ្យហើយពោថាអូបាសកទាំងឡាយអ្នកធ្វើសក្តិស្និទ្ធស្នាជាមួយនឹងសង្ឃបាន ទៅទទួលតេជៈវធទាំងនេះចោះអាមាតក៏ពោថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនយើងខ្ញុំប្រអងអាចធ្វើការសន្ទនានឹងប្រសងបានព្រោះមេដាបេដាយើងជាឧបាសកឧបាសិកាសុទ្ធសាស្ត្រព្រះធេរៈសួរថាអ្នកទាំងឡាយនៅក្នុងទីនេះពួកអាមាតក៏ទូលតាមដំណើរដល់សັບគ្រប់ព្រះធេរៈសួរទៀតថាប្រតិជានោះធ្វើការដោយមានអ្នកទាំងឡាយជាអ្នកទំនប់បំរុងរឿង ព្រះអង្គអាចលើកស្ទួយដំណកាងសាសនាបានឬមិនបានអាមាត្យនឹងនោះថាបបិទ្ធលោកម្ចាស់ដងចម្រើនព្រះរាជាអង្គនេះអាចលើកដំណកាងសាសនាបានក្នុងចម្ពោះទ្វីបនេះដោយពិតព្រះធេរៈលឺពាក្យនោះហើយក៏គិតថាប្រជាពុទ្ធរាជដែលមេតិហានមិនមែនជាសត្រូវដល់សាសនាទៅនោះបម្រុងដែលជាអ្នកមានបព្វពួកបិទ្ធលើកដំណកាងសាសនាបានបុគ្គលក្រោយពីនេះ មិនអាចសះឡើយព្រោះហេតុនេះអាត្មាអញនិងតើសុំអង្វព្រះរាជាអនុញ្ញាតដល់អាមាត្យទាំង៧រូបនេះតើបលោកបបួលព្រះកិថុគលៈដែលមកនៅក្នុងទីនេះនាំអាមាត្យទៅកាន់សំណាក់ព្រះបេតរេជអង្គនោះវិញព្រះធេរៈទាំងពីរប្រអង្គឲ្យព្រះរាជានិងអាមាត្យអត់ទោសឲ្យទៅវិញទៅមករួចហើយក៏និមន្តទៅកាន់លំនៅអាត្មាតាមប្រាថ្នាវិញព្រះចៅបេតរេ ទ្រង់ប្រ TH ាប់ក្នុងប្រទេសមិល័យអស់ចំនួន14ឆ្នាំ7ខែក៏ត្រឡប់ពីប្រទេសនោះមកនៅនគរព្រះអង្គជាមួយនឹងអាមនាដូវវិញហើយទ្រង់ត្រាស់បង្គាប់ឲ្យចាប់ស្ដេចតម្កល់ដែលគ្រប់គ្រងរាជសម្បត្តិក្រោយគេបង្អស់សម្រាប់ចោលតើបសឲ្យរាជជាស្ដេចស្ដាច់ស្អាតជាថ្មីនៅនគរនោះស្រួលបួលហើយក៏ប្រហោះសិលិកាឲ្យនីក្លាំងចំណាយទ្រពរាជជាទ្រពកសាងវត្តមួយមាននាមថាអភ័យយករិវិហារ អភ័យយករិវិហននេះជីវ័តដែលប្រជើវត្តដេគមនីត្រង់បានកសាងក្នុងការដែលប្រសម្ផសម្ពុទ្ធត្រង់យើងចូលបរិនិព្វានដោយឧបាទិសេសនិព្វានកន្លងទៅបាន443ឆ្នាំនិងមួយខែនៅខាងក្រោយវត្តដែលប្របានទេវានឹងពយៈទេស្ៈត្រង់បានកសាងនៅដើមឆ្នាំលុះកសាងរួចហើយប្រជើចពេទុរីវត្តដេគមនីត្រង់និមន្តព្រះធេរៈកុតិកលៈ ដែលបានធ្វើឧបការៈដល់ព្រះអង្គក្នុងពេលដែលស្ដេចថ្មិលឡាំពាត់យកព្រះរាជវាំងឲ្យមកធ្វើជាសង្ឃនិយុនៅវត្តនោះហើយតែងតាំងបំរើដោយសេចក្ដីគោរពឯអាមាត្យទាំង7រូបបានមកនៅក្នុងនគរជាសតុកស្រួលជាមួយព្រះរាជាឲ្យក៏បានចំណាយកសាងវត្ត5ដូច្នេះអាមាត្យឈ្មោះអុទ្ធិយៈបានកសាងវត្ត1តេខេណៈកសាងវត្តនៅខណ្ឌត្បូងក្រង់អនុរិទ្ធិបុរី អមាត្មឈ្មោះជលយៈបានកសាងវត្តមួយឈ្មោះថាជលយៈនៅខាងកើតវត្តតេខណៈអមាត្មឈ្មោះសាលយៈសាងវត្តមួយឈ្មោះថាសាលយៈអមាត្មឈ្មោះពពតៈសាងវត្តមួយឈ្មោះថាពពតៈអមាត្មឈ្មោះទេស្សៈបានសាងវត្តមួយឈ្មោះថាអតរទេស្សៈអមាត្មទាំង5រូបបានកសាងវត្តមួយៗម្នាក់ៗរួចហើយក៏និមន្តព្រះមហាទេស្សធេរៈក៏ទៅគង់វត្តហំពៈកលកា គ្លប្ពធ្វើជាឧបការៈមុនដល់ខ្លួនទើប្រកេនវធៈទាំង5នោះឲ្យលោកកងថែទាំព្រោះហេតុនោះបានជាព្រះមហានាមលោកពលកេថានៅក្នុងកម្ពីមហាវងថាតមមហាកੰបដិសន្ធារៈវេសេនមហិករិទេវិហេរេទេម្យតមមហាកੰឥតិវធ្វាអតញ្ញោចៈធេរោសព្ភៈថៈវេសេសិ ទេភុម្មិយថារហងអមចាននសសង្ខសៈវិវិធេសមញ្ញារហេអាមាត្យទាំងឡាយក៏ពុះប្រគិនថាយើងខ្ញុំសូមប្រគិនវត្តទាំងឡាយដែលបានឲ្យជាងកសាងដល់លោកម្ចាស់ដោយអំណាចនៃបដិសន្តារៈរបស់លោកម្ចាស់ប្រធិរៈក៏បានចាត់ភិក្ខុទាំងឡាយឲ្យនៅក្នុងវត្តទាំងអស់តាមសមគួរពួកអាមាត្យតាំងតែប្រគិនបចាយទាំងឡាយផ្សេងផ្សេង ដសសម្គលដសសមណភិក្ខុសង្ឃនយាយពីប្រចាំពេតូរីការទ្រង់បានគ្រប់គ្រងរីសម្បត្តិដោយដាំងមេញហើយទ្រង់បានចំណាយទ្រព្យប្រែកជាទ្រព្យធ្វើបនជាចរានដរាបដល់និមន្តព្រះធេរៈឲ្យចារព្រះពុទ្ធវជនាគឺបត្រៃបិដ័កមានសត្តាស្លឹកឫទ្ធជាដាំហើយថត់នៅក្នុងជាសោកក្នុងរីសម្បត្តិតាមសម្គលដសប្រជញ្ញមាយុតើបសោយទីវង្គុតទៅកាលបាលប្រចាំពេតូរី សោតិវង្គត់ទៅអិសរជនទាំងឡាយមានអមានជាដំបានអបិសាយព្រះរជិនណតាប្រនាមជូលិកានៃព្រះអង្គជាម្ចាស់គ្រប់គ្រងរាជសម្បត្តិដំណតតវងមហងដោយការអន្តរប្រតិនិងការក្តៅក្រហាយបរិជ្ជបត្តិពេទូរេញនាមមហាណិកក៏ភៀសព្រះអង្គធ្វើចៅរកម្មព្រុហិតរេជនោះឯងនៅអาศ្រៃក្នុងវិហារជិនណបត្តិដោយប្រតិរេជរេជាខ្លាំង បាទមានពិខុច្រឡាយមិនឲ្យទីលំនៅក្នុងវត្តណានាព្រះអង្គម្ចាស់មហានេនោះអំប្រតីជាខ្លាំងតាំងចិត្តនិងចងពាលុះពេលបានសៅរាជក៏បង្កប់ឲ្យរឹកបរោះរឹះរើវត្តទាំងនោះចោលអស់ព្រោះហេតុនោះបានជាមហានាមពោនៅព្រះគេថាក្នុងបរិឆេទទី35នៃកំពីមហាវងថាវត្តដាក់គេមនីនោះបត tau ចោររាណីកោតេវិសតោ មហាចលសរជ្ជមិហិចារោហត្វាចរិយតរាមហាចុលេឧបរតេរជ្ជង្ការេសិអាកតោអាតណោចារកាលេសោនិវិសੰយេសុនាលិភិអធរសៈវិហរិទេវុទ្ធាំងសេពេតិទំមិតិព្រះរាជបុត្រប្រជើវត្តគិមនីលបីឈ្មោះថាចៅនី មានសភីជាចៅនេះក្នុងប្រជ័យមហាចលិកៈត្រាច់ទៅក្នុងកាននោះកាលព្រះមហាចលិកៈសោយទីពង្គត់ទៅក៏បានសោយរីកវិញចៅនេះនោះមិនបានលំនៅក្នុងណាក្នុងកាសដែលខ្លួនធ្វើចៅជាអ្នកមានគំនិតអាក្រក់បានញាំងរីកបរោះឲ្យឬវត្តទាំង18នោះចៅអស់ចៅនេះនោះជាស្ដេចលិមោះត្រូវទេពីជាអកៈមហេសីឲ្យស៊ីឆ្នាំពឹ គំស្លាប់ទៅទៅកើតនៅក្នុងលោកគੰដោនរុឯណោះប្រជុំនីទានជាដករឿងនាងបកជលអានិសងនៃការចង្អុលបង្ហាញផ្លូវដល់មនុស្សដើពុំស្គាល់កាលក៏ឡងទៅហើយមានព្រះរាជាមួយព្រះអង្គព្រានិមហាកੰងសក្តិរេតសោរីសម្បត្តិនៅក្នុងនគរអសិតញ្ញៈនេះដែនអូត្រៈបថមានព្រះរេតិដាមួយព្រះអង្គ ព្រានាមទេវកភីការជាខាងក្រោយមកព្ររេតិដានោះបានជាអកមហេសីនៃព្ររេកុមារព្រានាមអបសាគរជាព្ររេជបតប្របាទមហាសាគរសាវរីននៅក្នុងដែនអុត្តរៈព្រះរេតិដាអង្គនោះរួមនឹងស្វាមីក៏បានប្រសូតបានបុតិដាចំនួន11អង្គគឺនាងអញ្ញតនៈទេវី1វះសកុមារ1ពលៈទេវកុមារ1 ចន្ទទេវកុមារ១សូរិយទេវកុមារ១អគិទេវកុមារ១វិរុណៈកុមារ១អជຸນៈកុមារ១បច្ជຸນៈកុមារ១ខេដៈបណ្ឌិតកុមារ១អង្គូរៈកុមារ១កុមារទាំង១ព្រះអង្គលើកលែងតែព្រះរាមច្បងជាជារាជធីតាចេញនាមក្លាច្បាំងកាប់សំឡាប់រជ្ជទេជារួមទាំងអស់63000ក្នុងចម្ពោះទ្វីប មានអសេតัญចนครជាដើមទ្វាវតីนครជាទីបំផុតទើបនាងភ្នៀចូលទៅក្នុងទ្វាវតីนครបែកចែករៀបសម្បត្តិចំនួន10ចំណែកតែប៉ុណ្ណោះភ្លេចនឹកដល់ប្រนีងអัญជនាเทวีជាច្បងលុះដល់ថ្ងៃខាងក្រោយទើបរលឹកឃើញក៏នាំគ្នាព្រឹក្សាគិតនឹកចែកជាចំណែក11ចំណែកតែអង្គ ੁਰ កុមារជាប្អូននិយាយថាព្រះជេដ្ឋាទាំងឡាយសូមបងយកចំណែកខ្ញុំមកចាស់ថ្វាយប្រนีងរាមច្បងចាស់ ខ្ញុំម្ចាស់នឹងរកស៊ីលក់ដូរចិញ្ចឹមជីវិតវិញតែសំត្រងអនុញ្ញាតឲ្យខ្ញុំម្ចាស់រួចប៉ុណ្ណាក្នុងជនបတ်របស់ប្ររីមគ្រប់គ្រប់ព្រះអង្គកាលបាលស្រស់ស្រួលគ្នាហើយក៏លើកចំណាយរបស់អង្គរៈកូមានោះថ្វាយដំព្រះនាងជាបងហើយនៅជាមួយគ្នានៃទ្វីបវតីនគរនោះឯកូមាជាប្អូនបើបានប្រកបចិញ្ចឹមជីវិតតាមផ្លូវចំនួន มันอยู่ประมาณក៏คล้ายខ្លួនទៅជាអ្នកមានទ្រព្យសម្បត្តិស្រុកស្ដំយ៉ាងច្រើនហើយតែងតែឲ្យមានធំជានេះមានកម្មករម្នាក់ជាគ្នាក្លៀងមានអស្ចារ្យស្賴ល្អតែងប្រាថ្នាសេចក្តីចម្រើនដល់អង្គរៈកុមារនោះជាម្ចាស់អង្គរៈកុមារបានរកកញ្ញាម្នាក់ឲ្យធ្វើជាភរិយាកាលបើបាននៅរួមគ្នាជាយុកាមានសັດចុះមកចាប់បដិសន្ធិ ក្នុងផ្ទៃនៃនាងភេទយីហើយកម្មករនេះក្លៀងនោះក៏ស្លាប់ទៅពេលកូននោះកើតនៅក្នុងផ្ទៃមាតាគ្រប់ទួសមីហើយក៏ប្រសោតមកមានវិវតនីការចម្រើនឡើងជាលំដាប់មហាជនក៏ទោះតេងខ្វែងកំណត់ក្តីក្តាមគ្នាព្រោះរឿងកូននោះអ្នកខ្លះនិយាយថាកូននោះនៅជាខ្ញុំគេដដែលព្រោះអើវាខ្ញុំគេខ្លះនិយាយថាកូននោះមិនមែនជាខ្ញុំគេទេតែអើវាទីតា ឥឡូវនេះឲ្យវាស្លាមតើហើយត្រង់ម្ដាយមិនមែនជាខ្ញុំគេទេរឿងនេះក៏កើតរីដាលធំឡើងធំឡើងដរាបដល់ប្តឹងដល់ក្នុងត្រកូលនេនាងកញ្ចនាទេវីបានច្រៀបរៀងនោះហើយក៏កើតស្ក្តីដើយុតិធោះដែលប្រនាងបានលើកយកឧទាហរណ៍មកប្រៀបធៀបថាធម្មតាកូននីបើកូនឈ្មោះលជនដតេបោកពាក់ហើយបានកូនកោកើតឡើងកូននោះ ទៅបានទៅជាម្ចាស់កូនញីអ្នកម្ចាស់កូនឈ្មោះមົນត្រូវបានកូននោះទីរឿងនេះក៏ដូច្នោះមេដាជាអ្នកជាឯកូនជាអ្នកជាដែរតើប្រនាងដោះកូននោះឲ្យរួចចាក់ទោះភៀបអ្នកដុតឯកូននោះមានចក្តីអៀនខ្មាស់ជីវប៉ុនពីមិនហ៊ានទៅនៅក្នុងនគរនោះតទៅទៀតទីក៏រត់ទៅនៅក្នុងនគររោរុវណ្ណកោចូលទៅស្ដីដណ្ដឹងកូនកម្រមនាងបច្ចុល ជាភិយជ្ជសំរេចដំណើរក្បែរអសយមហសិទ្ធិចិញ្ចឹមជីវិតដោយការងារបច្ចុលតើមហាជុនកំណត់នាមថាជាងបច្ចុលក្នុងការនោះអសយមហសិទ្ធិបានចាត់ចែងទានយ៉ាងសម្បងអស្ចារ្យណាស់ដល់ពួកស្មុំយីចော့ដែលមកអំពីទឹបផ្សេងផ្សេងដល់ប្រកាសប្រាប់មហាជុនឲ្យបានដឹងពី៣ថ្ងៃមុនជាស្រេចពួកស្មុំណាបិ่นស្គាល់ផ្លូវដើរទៅកាន់ផ្ទះមហាសិទ្ធិ ពួកស្មោមនោះក៏ចោទទៅសាក់សួរដល់ជាងបច្ចុលជាងបច្ចុលពិចារណាថាអាត្មាអញហេតុតែមិនបានអោតិញមិនបានធ្វើប៉ុនពីជាតិមុនមកបានជាអីលើនេះមិនមានតេយ្យវធลมចាយចាយដល់ស្មោមបានអាត្មាអញក្រាន់តែចង្អល់ប្រាប់ផ្លៅត្រូវការនឹងរួងតិញដល់ស្មោមទាំងនោះហើយញាំងបតិអោយកើតឡើងមានឡើងទើបលើកដៃស្ដੰងលាបង្ហាញផ្លៅថាអ្នកទាំងឡាយនៅទីនេះ នឹងបានទ្របដៃគូបានពេលជាខាងក្រៅមកនាងបច្ចុន្ននោះធ្វើមរណៈភៀបទៅបានតកាជាភូមិទេវតានេដើមព្រះជ័យមួយក្នុងព្រៃដែលមានផ្លូវលម្បាក់ដៅខ្សាច់ដើមព្រះជ័យនោះមានមលុបចិត្តល្អមានពូជាចរន្តពន់មានទំហំបុណ្យយុជទាំងបណ្ដៅទៅទាំងក្នុងកម្ពុជាដោយផលកម្មដែលបានចង្អុលបង្ហាញផ្លូវដល់ស្មូមដោយដៃស្ដាំរបស់ទេវតានោះ តែសម្រាប់នៅសេចក្តីប្រាថ្នាគ្រប់យ៉ាងបានថ្ងៃមួយអង្គរៈរាជបុត្រន้อมយកតំណែងផ្ទុកពេញរាទេស500ចេញទៅដើម្បីជួយលុះដល់ផ្លូវលំបាកនោះមកបង្ weig ផ្លូវដើរវល់វល់ក្នុងទីនោះជាច្រើនថ្ងៃអស់ទាំងស្មៅអស់ទាំងទឹកអស់ទាំងស្បៀងអាហារគ្រានោះភូមិទេវតាបានរំលឹកឃើញនៅឧបការៈដែលអង្គរៈរាជបុត្របានធ្វើដល់ខ្លួន ទើបចងអល់បញ្ហាញដ ாம் ជ្រៃរបស់ខ្លួនដែលអង្គរាជបណ្ឌនោះអង្គរាជបណ្ឌបានឃើញដ ாம் ប្រជ័យនោះត្រេកអរខ្លាំងទើបនាំបរិវារទៅនៅក្រោមដ ாம் ជ្រៃនោះជាដំបងទេវតាលាយដែលស្ដាំឡើងបង្ហូរទឹកឲ្យជនទាំងនោះផឹកបានឆ្អែតស្កប់ស្កល់បើជនណាចង់បានវត្ថុអ្វីអ្វីទេវតាតែងឲ្យវត្ថុនោះដល់ជននោះតាមសេចក្តីប្រាថ្នាអង្គរា ឃើញអចាស់ដូច្នោះហើយក៏ពលសួរទេវតាថាបនិទេសัพពសាវណ្ណោបัญចធេរោមធុសាវោកេនិទេព្រមមជ្ជរិយេនបញ្ញັງបាណមហេអិច្ឆតិដៃអ្នកសត្វសង្មិះមានជាទីហោនៃវធតាមសេចក្តីប្រាថ្នាពីមារៀមទាំង5ជាទីហោចេញនៃវធមានរូបឯង មានផលបំសម្រាប់ក្នុងដែអ្នកដោយប្រមចរិយាដូចម្ដេចលំដាប់នោះទេវតាក៏ពោលប្រាប់ថាកាលពីបរិយាចិត្តខ្ញុំកាលជាជាងបច្ចុលនៅក្នុងនគររោរុវះសម្រាប់ជាទីនៅក្បែរផ្ទះអសញ្ញមហសេធិខ្ញុំមិនមែនចេញឲ្យទៀនសំបីតែបន្តិចបន្តួចឡើយពួកស្មុំមិនស្គាល់ផ្លូវទៅកាន់រងទៀនរបស់អសញ្ញមហសេធិក៏នាំគ្នាមកសួរខ្ញុំខ្ញុំប្រាប់ផ្លូវដល់ស្មុំទាំងនោះ ខាងនេះសម្រាប់ដោយបញ្ញកម្មនេះឯងតើពោនៅគេថានេះថាតេនាបានិកាមៈត ቱ តេនាបានិមធុសវតេនមេព្រមចរិយេញបញ្ញងបាណមហិអិច្ចតិដៃខ្ញុំអាចឲ្យសម្រាប់តាមសេចក្តីប្រាថ្នាទាំងពួងបានដោយការបង្ហាញនៃផ្លូវនោះដៃខ្ញុំជាទីហោចេញនៃវត្ថុមានរូបឯងដោយការបង្ហាញផ្លូវនោះ ផលបំដែលខ្ញុំបានសំឡេងក្នុងដែរដោយព្រមអាចារ្យនេះឯងប្រជុំនេទានជាដករឿងព្រះបាទនន្តរិជអានិស័ងនៃជ័យវទិនដែលជន់ឲ្យចំពោះព្រះបចេកពុទ្ធការកន្លងទៅហើយក្នុងក្រុងពេរីនស័យមានកដុងពីរម្នាក់បានចូលទៅក្នុងព្រៃបានឃើញព្រះបចេកពុទ្ធមួយព្រះអង្គកំពុងដែរជ័យវដែរមានសម្ពុទ្ធមិនគ្រប់គ្រាន់ត្រង់អនុវានបណ្ដោយ កដំពីកាលបើឃើញលូខ្វាសសម្ពុទ្ធធ្វើអនុបានដូច្នោះក៏មានចិត្តត្រេកត្រអាលហើយយកសម្ពុទ្ធសម្រាប់បងក្អរបស់ខ្លួនមកប្រគេនលូខលូស្លាប់ទៅដោយអនុភាពនៃបញ្ញកម្មនោះឯងបរោះនោះទៅកើតនៅក្នុងឋានតាវតੰ្ទេវលូកសោយតុប្បសម្បត្តិអស់ការជាយូរអង្វែងពេលសយុទ្ធមកវិញបានមកកើតនៅក្នុងត្រកូលអាមាតម្នាក់នៅឆ្ងាយពីទីក្រុងភេរិនេស័យមួយយុគលូតិរុចចម្រើនវ័យធំឡើងកាលណា ក៏បាននិយាយនឹងមេតាថាបោះពិនអ្នកម្ដាយថ្ងៃនេះជាថ្ងៃអ្នកខត្តរិទ្ធសុំអ្នកម្ដាយឲ្យនូវសម្បត្តិមួយមកខ្ញុំខ្ញុំនឹងទៅលេងអ្នកខត្តរិទ្ធនឹងគេមេតាបានឲ្យនូវសម្បត្តិដ៏កូននោះកូននោះពោថាសម្បត្តិនេះមានសាច់គ្រោតគ្រៀតណាស់ខ្ញុំមិនយកទេសុំអ្នកម្ដាយឲ្យនូវសម្បត្តិដ៏តេយទៀតម្ដាយបានឲ្យសម្បត្តិដ៏តេយទៀតតាមពាក្យសុំរបស់កូនកូននោះក៏នៅតែទន្ទឹងថា សម្ពុតសាច់ត្រោកគ្រៀតណាស់ខ្ញុំមិនយកទេម្ដាយពោថាយើងគ្មានសម្ពុតដល់តេទៀតឲ្យល្អជាងនេះទេណាកូនបរោះកូននោះនិយាយថាបើដូច្នេះខ្ញុំនឹងស្វែងរកសម្ពុតដ៏គបចិត្តឲ្យបានម្ដាយពោថាម្ដាយឥតបានស្អប់កូនឯងទេគឺចង់ឲ្យកូនឯងបានសៅរាជជាម្ចាស់ផែនដីនៅក្នុងនគរពិរិន្ទស័យនេះទៀតផងបរោះនោះ ក៏ធួាយបង្គំមេដាដើរចូលទៅកណ្ដាលនគរពិរិន្ទស័យនៅដែនទទួលក្បាលលើផែនថ្មមង្គលន IA ព្រះរេជឧទ្យានពេលនោះជាថ្ងៃទី7ដែលប្រជាជ័យក្រុងពិរិន្ទស័យសោយទីបង្គត់ទៅពួកអាមាត្យអ្នកមោដិកាក្នុងនគរបានធ្វើប្រសពឈាបនៈកិច្ចតាមប្រពៃណីដល់ព្រះរាជាជាស្ដេចក៏ព្រឹក្សាគ្នាថាព្រះរាជារបស់យើងមានតែព្រះរេជទីដាមួយព្រះអង្គ ធម្មតាប្រទេសត្រូវតែមានជនមេញជាប្រមុខទៅអាចថិតថេនៅយូបានលុះកើតដូច្នោះហើយក៏រៀបចំបោះស្រតតំដល់សេះសន្ទប់4មានពស់ដោយជាផ្កាបិទទុំហើយដំកาะគ្រឿងរាជកត្យភ័ណ្ឌជាប្រដាប់អបិស័យស្ដាច់មាន5គឺព្រះខ័ន1ឆ័ត្រ1ម꼳1ត្រណប់ជើង1ផ្លិតរោមគន្ទុយស័ត1ដាក់លើរទេះលេងទៅចំណែកបោះស្រតជែងទៅតាមទ្វារខាងកើត ហើយចូលទៅកាន់សួនឧទ្យានដើម្បីប្រតិយសិនបរោះកំពង់ដេក៣ជុំនៅជុំស្ងៀមបំរុងនឹងឲ្យបរោះនោះឡើងជីឯរេកបារោហិតដែលទៅតាមក៏បើកជីសម្ពុតឡើងហើយក្រឡេកមើលផ្ទៃជើងទើបទីថាបរោះនេះគួរនឹងបានសាវរីយាជាម្ចាស់ផែនដីហើយបានប្រគំភ្លេងបន្តទៀតភ្លេងប្រដេយជាទ្របអស់វិរៈបៃដងលំដាប់នោះបរោះបានមកឡើងសួរថា អ្នកទាំងឡាយមកប្រជុំគ្នាក្នុងទីនេះតាមានការអ வை ជូនទាំងឡាយពោថាបងពិតព្រះសមាទិតិឥឡូវនេះរាជក្នុងក្រុងពិរិន្ទស័យនេះត្រូវធ្លាក់មកលឺព្រះអង្គហើយសូមត្រង់ទទួលយកតាមគောព្រះរាជហឫទ័យចុះបរោះសួរថាចុះព្រះរាជងាររបស់អ្នកតើណាហើយអ្នកទាំងឡាយនោះពោថាព្រះរាជងាររបស់យើងត្រង់ស ாய் ទីវង្គត់ទៅហើយ បងរស់សុថាចុះព្រះរាជបុត្រក្តីព្រះរាជធីតាក្តីມັນមានទេឬអ្នកទាំងឡាយនោះពោថាមានតែព្រះរាជធីតាបងរស់ថាបាទដូច្នោះយើងតើទួរសៅរេជបំពេរបំណងអ្នកទាំងឡាយចុះជនទាំងឡាយក៏បានຈັດចាយមណ្ឌលសម្រាប់អបិស័យមួយរំពេចលុះធ្វើរួចហើយក៏អបិស័យក្នុងមណ្ឌលនោះឯងហើយថ្វាយប្រនាមព្រះរាជជាថ្មីថាប្របាទននតរេជហើយនាំយកនូវសម្ពុតមួយ មានថ្លៃ1000កាហពនៈមកថ្វាយព្រះរាជាមានព្រះបន្ទូថាសម្ពុទ្ធនេះមានសាច់ត្រួតគ្រៀតណាស់យើងមិនយកទេចូលអ្នកទាំងឡាយយកកន្ទីមាសមកកន្ទីនោះគឺជាធោទឹកយើងនឹងបាញ់សាច់ទឹកទៅទឹះខាងកើតហើយមកជិះបានសម្ពុទ្ធមានសាច់ផូផង់មិនល្អមិនខានពេលនោះតាមកាប់ប្រឹក8ដើម8ដើមទុំលីផែនដីផោឡែងគ្រប់ទឹះទាំងបួន រួមជា32ដើមសម្ពុតក៏កើតឡើងជាមួយនឹងដើមកัปប្រឹកទាំង32ដើមនោះឯងព្រះរេជាត្រង់ប្រពោះភូសាសម្ពុតတឹប1ដណ្ដប់សម្ពុតတឹប1ហើយត្រង់បង្កប់ឲ្យរេជអមាតទ ung ស្កលភិរីប្រកាសព្រះអ្នកក្រុងភិរីនស័យថាពួកស្រីក្នុងដែនរបស់ព្រះអង្គកំចាំបាច់បៃសោតអំបោះឡើងเติបត្រង់ឲ្យលើកឆាត់ឡើងស្ដាយប្រថាបលើព្រះទិញកិច្ចជេនទិត្រជ្រៃ យាងចូលទៅកាន់ទីក្រុងឡាងទៅលើប្រាសាទហើយទ្រង់ទទួលរិយដែលទះមកលើព្រះអង្គនឹងទ្រង់បានទិបចង់ព្រះនគរទាំងមូលយ៉ាងល្អស្អាតប្រហាណឹងឧដដ៏គរិទ្ធិវិបត្រោមទាំងបរិជិត្រានសម្បុតតដល់ពួកមនុស្សក្នុងនគរនេះដែលមកទាំងអម្បាមានគ្រប់គ្រគ្រប់គ្នាលួចចំណេយការជាខាងក្រៅមកទ្រង់មានសេចក្តីលឺណៃនិងរីសសម្បត្តិក្នុងករិយវិសធ៌ទើបលះបង់ចោលហាក់ដូចជាបុគ្គលស្ដោះទឹកមាត់ ហើយចេញទៅទรงសាងប្រភ្នោះជាមួយនឹងព្រះទេពីអក្យមហេសីជាតាបោះតបសិនីក្នុងនគរឧទជាញចំរានឈានអភិញាក៏បានសំណាក់តាមដំណងជាបកុលមិនដែលសាប់សូនចាក់ឈានឡើយលុះសោយទីវង្គុតទៅបានតកើតនៅក្នុងព្រមលោកនីយអាវបសានិច្ឆដព្រះបាទនន្ទរេតគឺព្រះមហាកតសបៈក្នុងកាលឥឡូវនេះ ឯព <t swear> I mean, ្រះអគ្គមហេសីគឺព្រះនាងផតីការពេលានីប្រជុំនិទានជាដករឿងអូបាសកទេស្ៈអ្នកមានសិលស៊ូលះបង់ជីវិតខ្លួនដើម្បីបដូរយកជីវិតសត្វព្រះមហាក្សត្រទេស្ៈមហារាជជាស្ដេចមានធម៌សោយរាជសម្បត្តិនៅក្នុងក្រុងឡង្ការទ្វីបទ្រង់មានព្រះរាជハរតីចង់សោយសាច់ទៅទីអង្គជាពុនពី តែទ្រុងឆ្វេងយល់ថាបើអញនិយាយប្រាប់គេថាចង់ស៊ីសាច់ទៅទីអង្គមកជាពួកអនាបជានរានឹងធ្វើសាច់ទៅទីទាំង lain ឲ្យវិញនេះក្នុងទីប្រមាណ1យោជជំវិញព្រះរាជាទ្រុងខំអត់សង្កត់ចំណងនោះអររយៈកាលចំនួន3ឆ្នាំរោគធ្ងន់ក៏កើតឡើងនេះប្រការទ្រុងទ្រុងមិនអាចអត់ទ្រាំនិងសេចក្តីស្រេកឃ្លានបានក៏ត្រាស់បន្ទូលព្រះសោហនេតសួរថា អ្នកបម្រើអញមានអ្នកណាឫសាសិលដោយត្រឹមត្រូវដែរឬទេបរោះម្នាក់ក្រាបទូលថាបបិទ្ធព្រះសមាទិទេមានឧបាសកម្នាក់ឈ្មោះទេសាជាអ្នកឫសាសិលដោយត្រឹមត្រូវបម្លែងឲ្យដាច់ដោតធ្លុះទីដល់ម្ដងណាឡើយព្រះរាជាមានសេចក្តីប្រាថ្នានឹងលោកបងឧបាសកនោះលោមមើលទើបបង្គាប់ឲ្យហៅឧបាសកនោះមកឧបាសកនោះមកហើយ ចូលទៅថ្វាយបង្គំព្រះរាជាអង្គុយនៅក្នុងទីដំគួមួយព្រះរាជាសួរថាអ្នកឯងឈ្មោះទេស្ៈឧបាសកឬឧបាសកនោះថាក្រាបទូលឈ្មោះទេស្ៈព្រះរាជាបង្គំថាអ្នកឯងចូលទៅវិញចុះឧបាសកក៏បានថ្វាយបង្គំត្រឡប់ទៅវិញកាលឧបាសកទៅផុតព្រះរាជាទ្រង់បង្គំបរិសុទ្ធម្នាក់ឲ្យยกมวลรู้មួយទៅឲ្យឧបាសកនោះធ្វើมหោពិ2-3មុខ ថ្វាយព្រះអង្គជាកិរិយាស្ងោយបរោះនោះក៏ធ្វើតាមព្រះរាជអញ្ញាឧបាសកនិយាយនឹងរេជបម្រើនោះថាបាមွန်នេះងប់ស្រាប់យើងអាចຈັດចាយញព្រះកិរិយាស្ងោយថ្វាយតាមព្រះរាជបំណងបានតែឥឡូវនេះមွန်នេះនៅរស់យើងធ្វើមិនបានទេព្រោះយើងកាន់សិលមិនសមລັບស័ក្តិអ្នកចូលទูลព្រះរាជាវិជ្ជារេជបរោះក៏ទៅទูลព្រះរាជាតាមពីនេះ ព្រះរាជាបានត្រាស់បង្គាប់រាជបរិស័ទឲ្យទៅប្រាប់ទៀតរាជបរិស័ទក៏ទៅប្រាប់ឧបាសកនោះថាអាចញាស្ដាច់ធ្ងន់ពេកណាស់អ្នកឯងធ្វើយ៉ាងនេះមិនគួរទេបើអ្នកសំឡាប់មွန်នេះធ្វើព្រះកញ្ញាស្ងោយថ្វាយព្រះរាជាហើយតៃសិលអ្នកឯងអាចសមត្ថភាពវិញបានទៅស័កឧបាសកប្រាប់រាជបរិស័ទនោះថាក្នុងមួយអ ઠવા ភាពមានតិចតៃស្លាប់តែមួយដងមិនដែលមានដល់ពីរដង ដូចនេះជើងមិនធ្វើបផលិតនៅបាបកម្មនេះទេឯរេជបរោះក៏ត្រឡប់ទៅក្រាបទូលព្រះរាជជីវិញព្រះរាជាត្រាស់បង្កប់ឲ្យសំឡាប់ជាគរុបបីដងក៏តេសាអូបាសកមិនព្រមទៅទ្រង់ត្រាស់ឲ្យហៅតេសាអូបាសកនោះមកសួរថាហេតុអ្វីក៏អ្នកឯងមិនសំឡាប់មົນធ្វើព្រះកាយាស្ងោយមកឲ្យខ្ញុំអូបាសកទូលថាបបិទ្ធព្រះសមាទិតិពងខ្ញុំប្រម្ងជាអ្នករិះសាសិល มันអាចសម្រាប់สัตว์បានទេព្រះរាជាបង្គាប់ថាអ្នកនីតិពិចារណាទាំងឡាយអ្នកចូលនាំយកឧបាសកនេះទៅសម្រាប់កាត់ក្បាលវាចោជេញព្រោះវាមិនស្ដាប់បង្គាប់អញ្ញាជាម្ចាស់ផែនដីតែត្រូវប្រាប់អាចកំបាំងជាសញ្ញាដល់ពិចារណាថាអ្នកទាំងឡាយគុំសម្រាប់មនុស្សហើយត្រឡប់មកប្រាំអញវិញពួករេជបរោនាំឧបាសកនោះទៅឲ្យដេកលើឈើជ្រុញ ហើយអោយមន់ទៅបរោះនោះអូបាស័កក៏យកមន់ដាក់លើទ្រូងហើយនិយាយថាแหนមន់យើងបានឲ្យជីវិតយើងប្តូរយកជីវិតអ្នកដើម្បីឲ្យឯងរសនៅមន់ឯងកុំភ័យអីចោលឯងហើទៅចុះថាដូចនោះហើយក៏បោះមន់នោះទៅមន់បានទៅតែស្លាប់ហើយទៅទុំលើឈើដើមជ្រៃមួយក្បែរនោះកន្លែងនោះឈ្មោះថាកុកដកិរីព្រៃថាកន្លែងឲ្យអភ័យដល់មន់ ព្រះរាជាទ្រង់ព្រះសំដាប់ដំណឹងនោះហើយទើបត្រាស់ប្រើបុតអាមាត្យម្នេញឲ្យតើហៅឧបាសកនោះមកវិញប្រទាននៅក្រៀងអ៊ីសេនយុះឲ្យហើយត្រាស់ថាយើងមិនធ្វើទុកបុកម្នេញដល់អ្នកទីយើងក្រន់តៃលបងសាក់មើតេតាព្រោះចង់ស ாய் សាច់តាឥតចន្លងមក3ឆ្នាំហើយអ្នកឯងចាត់ចែងសាច់តាទីដែលបរិស័ទដោយទីបំផុត3យ៉ាងមួយមិនឃើញ ២មិនឮ៣មិនរង្គៀសដល់យើងបានរីទីអូបាសក់នោះទទួលព្រះរាជបន្ទូលហើយក៏ចេញទៅឆទីមាត់ទ្វារបានឃើញបរស់ម្នាក់យោសាទៅទី៣ងាប់ស្រាប់មកពីព្រះលឹមទៅសួរទិញបរស់នោះឲ្យថ្លៃពីកាហបណាស់ហើយយកមកចាត់ចែងបងគ្រឿងប្រហើរចម្លាយមានខ្ទឹមជាดำអាំងឆ្អិនជាស្ងាច់បាច់ហើយក៏នាំទៅថ្វាយព្រះរាជា គៀព្រះកាយាស្ងោយក្នុងក្រីនូឯងប្រជុំនេទានជាដករឿងសัญជីវៈមីនុខសង្គ្រោះអសបរៈនឹងវិនិច្ឆ័យខ្លួនដោយពិនការកន្លងទៅហើយមានមីនុខមីនុខឈ្មោះសัญជីវៈបានសិក្សាមុនវិជាការជាមួយនឹងសិស្ស500រូបនៅក្នុងសํานាក់អាចារ្យទីសាប៉ម៉ៅនីក្រុងពិរីនស័យសัญជីវៈមីនុខ បានសំលោកអាចារ្យរៀនមុនប្រុសសាស្លាប់ឲ្យរសឡើងវិញលុះមុនវិជាសាសបានសម្រេចហើយថ្ងៃមួយមានលោកនោះបានចូលទៅរកអស់ក្នុងមហាវ័នជាមួយនឹងសិស្សនានាបានប្រតិះខ្លាស្លាប់មួយក៏ពោលប្រាប់គេថាណែភឿនទាំងណៃចាំមើខ្ញុំប្រុសខ្លាងាប់នេះណាសិស្សទាំងអស់គេពោលប្រាប់ថាសំឡាញ់ចូលប្រុសសាកលោមើចោះរួយគេរត់ឡើងលើដើមឈើអស់ទៅស ੰਜ ីវៈមីនុ ក៏តាំងរីមុនប្រុសខ្លានោះហើយយកមរៀមដៃផ្ទាត់ផងខ្លាក្រោះឡើងភ្លាមហើយស្ទុះទៅខំមីនុបនោះស្លាប់ទៅបដួលគ្រប់ទៅវិញខ្លានិងមីនុបនោះក៏ស្លាប់ក្នុងទីជាមួយគ្នាក្នុងពេលនោះឯងសិស្សទាំងឡាយនាំរឿងនោះមកជម្រាបអាចារ្យអាចារ្យក៏ពោលថាណែអ្នកទាំងឡាយជន្ណាដែលបានលើកដំកើងសង្គ្រោះអសបរោះហើយធ្វើសក្ការៈរອບអានក្នុងទីមិនសមគួរជន្នោះ តែងបានសេចក្តីទុក្ខលំបាកវិលនេះខ្លួនប្រានសាបសូនចាក់ជីវិតដូចជាសេចក្តីវៈមនុស្សនេះជាកំណត់ព្រោះអសបរោះមើលមិនឃើញអ្នកសង្គ្រោះទេទើពលគេរថាតតទៀតថាអសន្តັງយោបកៈណាហតិអសន្តមូបសេវតិតមេវៈខៀសាំងករតេភច្ចៈឃុមស ੰਜ ីវកញ្យថាអ្នកណាលើកទាំងកាមនឹងគប់រកអសបរោះអសបរោះនោះ តែងតែធ្វើអ្នកដំកើងឲ្យទើជាចំណីរបស់ខ្លួនដូចជាក្លានិងមីនុបឈ្មោះសាញ់ជីវៈ